បានព្រះពុទ្ធសមណគោតមព្រះរាមកសុំបួសរៀននេះសុំបួសរៀនពីព្រះមេដាកោរីនេះហេតុអីមកត្រាស់ដឹងវិញអញ្ចឹង មីចន្ទធីនេះវាដើរនិយាយប្រខូចវាថាព្រះពុទ្ធសមណគោតមមកសុំបួសរៀនពីព្រះពុទ្ធស្ត្រីរបស់វាឈ្មោះកោរាជកោរាជថ្ងៃមួយណាវៃថ្ងៃចូលមើលបាននៅស្រុកខ្មែរគេចាក់រូបព្រះពុទ្ធមុខកុកគ្នាទាំងអស់ហ្នឹងហើយកោរាជក៏ទួយម៉ែថ្ងៃហេតុអីអត់មានដោះអញ្ចឹងពីណាគេកាត់ចោលឬមួយព្រះពុទ្ធស្រីថ្ងៃមានលក្ខណៈភិនភិជាស្ត្រីអត់មានសុដន់អញ្ចឹងបានថាបងប្អូនមីចុយម្ដាយនេះវាអញ្ចឹងដើម្បីនិយាយបោកប្រាស់ផ្នែកជំនឿហើយវាតាំងតួវាជាព្រះពុទ្ធស្ត្រីវាដើរនិយាយប្រខូចថាព្រះពុទ្ធខុសអញ្ចេះខុសអញ្ចោះឯចំណែកមីមួយនេះវិញ កូនសិស្សអាចគេបាញ់ត្រូវកប់គៀងវានិយាយថាកំពីពីដកឯងត្រូវពួកសៀមគេបកប្រាស់នៅឆ្នាំ1781អញចង់សួរអញ្ចេបងថ្ងៃចោលថាបីដកខុសហើយព្រោះចុះហើយបានជឿកន្ទួនមកអាកាំងនៅមីចន្ទធីវិជ័យបកប្រែពាក្យខុសរបស់គេថ្ងៃប្រាប់អញបានអត់ឬមួយក៏ប៉ាពួកក្រុមថ្ងៃហ្នឹងនិយាយផ្កាច់ប្រខូចជន់បលិចគេហើយពួកអាមីខូអាចពួកអានឹងមីទុកបីប្រយោលយ៉ាងណាក៏នៅតែប៉ុណ្្នឹងដែរអញ្ចឹងឲ្យសួរវិញអាកាំងចេះមកពីណាវ៉ៃគ្រូអាកាំងនៅណាសុំជួបបានអត់សុំស្គាល់បានអត់អត់បានទេព្រោះអីព្រោះបោកប្រាស់គេមែនទេមីកន្ទួយចន្ទធី